ចំគ្នាយើងអានឹងមកមែនទេមិនមែនគ្នាយើងហើយវាមួយជាមួយឈុតឡើងច្រើនគ្នាយើងអើយសួស្តីគ្នាខ្ញុំបាទខីខ្ញុំអន្តរគ្នាយើងបាទថ្ងៃនេះគឺមកជួបបងសាជាថ្មីវីដេអូថ្មីថ្មីតំណគ្នាយើងបាទជាមួយនឹងបងខីខ្ញុំអញ្ចឹងណាគ្នាយើងថ្ងៃនេះគឺបងពើម្ដងនៅវីដេអូថ្មីថ្មីម្ដងជាមួយនឹងពេជ្រ 2Q ម្ដងគ្នាយើងបាទចាស់ច្រឡំគ្នាយើងមិនមែនបែកទេបាទគឺកុច BGQ អញ្ចឹងណាគ្នាយើងអញ្ចឹងមុនចូលទៅនោះគឺសូមគ្នាយើងជួយកុំភ្លេចជួយ follow page បងម្នាក់មួយហើយកុំភ្លេចជួយ react like បេះដូងបងម្នាក់មួយបាទចិត្តផងគ្នាយើងបាទហើយមួយទៀតមកដែរគឺគ្នាយើងណាមានត្រូវការចង់បុកពី game Free Fire មកលេខចិននេះគ្នាយើងបាទរៀងអាចបុកបាននៅក្នុង website Nacha Store website Nacha Store គឺមានរឿង website នៅលើចំណងជើងជាមួយនឹងក្នុងប៉ុណ្ណេះគ្នាយើងបាទហើយ website Nacha Store គឺបុកពេជ្រលឿនរហ័សទំចិត្តម្ដងគ្នាយើងបាទហើយម្យ៉ាងវិញទៀតគ្នាយើងណាដែលចង់ចូល team idol របស់បងនេះគឺអាចចូលបានហើយបើថាមានការដូរឈ្មោះអីគឺបងទុកពេលរយៈពេលមួយអាទិត្យគឺយើងរយៈពេលមួយអាទិត្យបើថាគ្នាយើងអត់ទាន់ដូរឈ្មោះបងធ្វើការដកចេញតែបើគ្នាយើងបានដូរគឺបងនឹងទុករយៈសាររហូតចឹងណាគឺយើងបាទ OK យើងដូចជានិយាយរឿងផ្សេងយូរដល់ហើយអញ្ចឹងយើងនាំគ្នាទៅទស្សនានៅរបស់បដែលគេលេងយកកុច BQ ចឹងណាគឺយើងថាគេលេងយកវាណាខ្លះចឹងណាគឺយើងបានហ្នឹងហើយហើយថាគេចេញឬក៏អត់គឺយើងចុះ OK គ្នាយើងបាទនេះគឺជាវីដេអូនៅ server គេគ្នាយើងបាទ server គេគឺធ្វើការចេញមួយតែម្ដងហើយជាមួយនេះគឺតម្រងជាមួយជាមួយនឹង K12 គ្នាយើង K12 បងមិននិយាយថាមែនអឺបុនអេបុនអុយគ្នាយើងអានេះគឺចេញជាមួយគ្នាហ្នឹងឯងគ្នាយើងបាទហ្នឹងហើយប៉ុន្តែបងប្អូនជាមួយទាំងអស់គ្នាមើលថាជាមួយ server យើងឬក៏អត់ដោយសារតែ game Free Fire ឥឡូវគឺចិត្តវាបដូរលឿនខ្លាំងមែនទែនតែម្ដងខ្ញុំអត់ដឹងនិយាយថាម៉េចដែរគ្នាយើងពេលអញ្ចឹងពេលខ្លះធ្វើខុសតែពេលធ្វើត្រូវតែគ្នាយើងបាទដោយសារចិត្តវាបដូរតាមក្បាលវ៉ាល់វានឹងគ្នាយើងនិយាយខុសទៀតបដូរតាមក្បាលវ៉ាល់វាទេគ្នាយើងបាទដូច event ខ្លះទៅបើមើលទៅគេដាក់ថាចេញនៅយប់នេះដល់ពេលវាណាចេញទៅយប់ស្អែកឯណាណៃបដូរថ្ងៃណាណៃដល់ក៏គេ Fire ឥឡូវពិបាកដល់ហើយហើយនេះគឺយើងអានឹងគឺគេបដូរមកជាមួយនឹងឈុតតែម្ដងនោះគឺយើងបាទពីការលេងយោចឹងណាប៉ុន្តែគេដាក់ថាក្នុងនឹងគេដាក់ថាអឺចេញនៅខែក្រោយគេយើងខែ12ហ្នឹងឯងគេយើងអញ្ចឹងគេចាំមើលមើលបើមិនខែ12ទេបើថាខែ12យើងអត់ទាន់ឃើញចូល server សិង្ហបុរីយើងទេភេជាអាចខែ1អខែតែថាខែ1គេយើងភាសាខែ1អញ្ចឹងទៅគេយើងតែដឹងតែចេញ100%តម្រងគេយើងចេញ100%យើងចាំមើលរយៈពេល2ខែបើមុនខែ12ខែក្រោយហ្នឹងមានតែខែ1ខែក្រោយទៀតគឺយើងបានហ្នឹងហើយមានតែប៉ុណ្្នឹងចរិតយើងគឺយើងបានហ្នឹងហើយហើយវីដេអូបងប៉ុណ្្នឹងឯងគឺយើងចាំជួបគ្នាទៅក្រោយជាមួយបងខៀមមួយដែរគឺកុំភ្លេចជួយ share ជួយ follow page បងចឹងចឹងគឺយើងបានហ្នឹងហើយហើយក៏កុំភ្លេចជួយ like បងចឹងផងគឺយើងដើម្បីឲ្យបងយកវីដេអូពីគេមកអញមានកន្លែងធ្វើចឹងណាគឺយើងបានហ្នឹងហើយហើយបងពុំបាសប្រាសាយទេគឺយើងប្រាសាយនិយាយច្បាស់ទេគឺយើងបាទគុណច្រើន។